តំណាងរាស្ត្រគណៈបកសង្គ្រោះជាតិលោកអ៊ុំសំអានថាសារលោកហ៊ុនសែនដែលបំផុសគំនិតជាតិនិយមជុំវិញប្រតិកម្មចំចំចំពោះមេដឹកនាំវៀតណាមជាសារនយោបាយបែបប្រជាភិធុតឬបំភាន់ភ្នែកពលរដ្ឋបើមិនព្រមលុបសន្ធិសញ្ញាព្រំដែនបំពេញបន្ថែមឆ្នាំ2005ទេនោះការលើកឡើងនេះក្រោយប្រធានគណៈបកកាន់អំណាចលោកហ៊ុនសែនផ្ញើសារប្រឆាំងប្រទេសវៀតណាមដែលមិនចង់ឲ្យកម្ពុជាជិច្ចព្រែកប្រវែងជិត200គីឡូម៉ែត្រដែលគ្រប់គ្រងដោយមហាអំណាចចិនដែលមានដឹកនាំកម្ពុជាថាសារនេះជាយុទ្ធនាការឲ្យមានគំនិតជាតិនិយមជុំវិញរឿងដ៏ចម្រូងចម្រាសនេះលោកអ៊ុំសំអាននិយាយលើ Facebook លោកថាលោកគ្រប់គ្រងគំនិតជាតិនិយមតែថាបើលោកហ៊ុនសែនស្នេហាជាតិពិតមែនត្រូវហ៊ានដោះស្រាយបញ្ហាចម្រូងចម្រាសជាមួយប្រទេសវៀតណាមបញ្ហាទាំងនោះលោកថារួមមានលុបចោលសន្ធិសញ្ញាព្រំដែនបំពេញបន្ថែមឆ្នាំ2005បណ្ដេញជនអន្តោប្រវេសន៍វៀតណាមឲ្យអស់ពីកម្ពុជាលុបចោលតំបន់អភិវឌ្ឍត្រីកោនកម្ពុជាវៀតណាមឡាវប្តឹងវៀតណាមទៅតុលាការអន្តរជាតិដើម្បីទាមទារកោះត្រល់និងចង្កោមកោះក្រចកសេះមកវិញនិងវាយចោលស្ទូបយួនទាំង25រាជធានីខេត្តសម្រាប់លោកសំអានបើលោកហ៊ុនសែនមិនដោះស្រាយបញ្ហាទាំងនោះទេឆ្លោះបញ្ចាំងថាមេដឹកនាំរូបនេះកំពុងកេងចំណេញនយោបាយដើម្បីពង្រឹងអំណាចដោយករណីបំផុសគំនិតជាតិនិយមប្រឆាំងថៃពាក់ព័ន្ធចំនួនប្រាសាទព្រះវិហារក្នុងឆ្នាំ2008ដែលធ្វើឲ្យបកកណ្ដាលអំណាចឈ្នះបាន90កៅអីក្នុងរដ្ឋសភាបន្ថែមលើនេះលោកថាការបំផុសគំនិតជាតិនិយមប្រឆាំងវៀតណាមនៅពេលនេះគឺដើម្បីស្ដារប្រជាប្រិយភាពរដ្ឋាភិបាលលោកហ៊ុនម៉ាណែតដែលកំពុងធ្លាក់ចុះនិងប្រឆាំងលោកសំរៀងស៊ីរឿងប្រេជិចហ្វូណនដេជោគាត់មិនហ៊ានប្រឆាំងវៀតណាមនោះទេគ្រាន់តែធ្វើនយោបាយប្រជាប្រដ្ឋបោកប្រាស់ប្រជាប្រដ្ឋឲ្យគ្រប់គ្រងប្រជាប្រិយភាពទៅដល់រដ្ឋាភិបាលលោកហ៊ុនម៉ាណែតដែលកំពុងតែធ្លាក់ចុះទៅប្រហែលយ៉ាងនេះហើយលោកហ៊ុនសែនក៏ជំពាក់គុណយួនដោយសារយួនលើកបន្ទាប់ពីទសវត្សរ៍ទី80ហ្នឹងអញ្ចឹងបើសិនជាគាត់មិនហ៊ានបង្ហាញនៅការដោះស្រាយឲ្យឃើញលទ្ធផលជាក់ស្ដែងនោះទេមានន័យថាគាត់គ្រាន់តែឃោសនានយោបាយឬក៏ធ្វើប្រជាប្រិយភាពបោកប្រាស់ប្រជាប្រដ្ឋដើម្បីទទួលបានការគ្រប់គ្រងពីប្រជាប្រដ្ឋតែភាគច្រើនស្អប់វៀតណាមកន្លងមកនេះគាត់ដឹងចម្រុះចិត្តប្រជាប្រដ្ឋថាមិនពេញចិត្តទៅនឹងវៀតណាមនោះទេប្រធានព្រឹទ្ធសភាលោកហ៊ុនសែនក្នុងពិធីជួបជុំជាមួយក្រុមអុកញ៉ានៅថ្ងៃទី26ខែមេសាបានប្រតិកម្មចំចំថាកម្ពុជាមិនចរចាជាមួយប្រទេសវៀតណាមនោះទេពាក់ព័ន្ធគម្រោងប្រេជិចហ្វូណនដេជោបើទោះបីជាប្រទេសមួយនេះមិនគ្រប់គ្រងកម្ពុជាក្តីបន្ថែមលើនេះលោកប្រកាសឲ្យប្រជាពលរដ្ឋទូទាំងប្រទេសគ្រប់គ្រងការសាងសង់ប្រេជិចមួយនេះនៅអ្វីដែលលោកហៅថាដើម្បីជាប្រយោជន៍ជាតិដ៏ធំធេងរបស់កម្ពុជាសូមអ្នកទាំងឡាយកុំឆ្លៀតប្រើប្រាស់ដុតផ្ទះរបស់ខ្ញុំដើម្បីគ្រាន់តែចំអិនសាច់មួយដុំរបស់អ្នកពួកអ្នកត្រូវយល់ត្រូវទទួលស្គាល់អំពីផលប្រយោជន៍របស់កម្ពុជាប៉ុន្តែអ្វីដែលសំខាន់ជាងនេះខ្ញុំត្រូវការយល់និងការគាំទ្រពីប្រជាជនកម្ពុជាឲ្យคลายទៅជាចលនាជាតិដើម្បីគាំទ្រការសម្រេចបាននៅប្រទេសជីហ្វូណនដេជោរបស់យើងប្រធានក្រុមប្រឹក្សាឃ្លាំមើលកម្ពុជានៅប្រទេសណ័រវេសលោកម៉ែនណាតគាំទ្រជំហរលោកហ៊ុនសែនដែលការពារប្រយោជន៍ជាតិតែថាជំហានបន្ទាប់មេដឹកនាំរូបនេះក៏ត្រូវមានឆន្ទៈដោះស្រាយបញ្ហាព្រំដែនជាមួយវៀតណាមឲ្យជ្រះស្រឡះនិងបញ្ឈប់ការហូរចូលនៃជនអន្តោប្រវេសន៍វៀតណាមមកលើទឹកដីកម្ពុជាផងដែរហើយគាត់ការពារផលប្រយោជន៍ប្រជាជនសិនហើយគាត់មានគំនិតនឹងនោឆ្លងជាទៅកំណត់សន្ធិសញ្ញាព្រំដែនរឿងព្រំដែនគោកព្រំដែនទឹកហ្នឹងនឹងរឿងបន្តវាខុសមកអីហ្នឹងប្រទេសថៃបាគឺទៅទៅគាត់ធ្វើការងារប៉ុន្តែមិនមែនជំរុញឲ្យយករឿងទាំងមូលហ្នឹងយកមកដោះស្រាយបញ្ហារួមគ្នាទៅអត់ទេគាត់ធ្វើរឿងហ្នឹងបច្ចុប្បន្នហ្នឹងសិនហើយក្រោយក៏មកទៀតមានពេលវេលាសំខាន់សំផល់ហើយជំរុញឲ្យរដ្ឋសភាហ្នឹងធ្វើនិរាករទៅលើឯកសារច្បាប់ដែលមានប្រក្តីដែលវាខុសរដ្ឋធម្មនុញ្ញហ្នឹងដើម្បីអីធ្វើនិរាករទៅវាស្របកិច្ចព្រមព្រៀងកុងប៉ារីសផងដែលជារឿងបូនអធិបតេយ្យវាស្របនឹងរដ្ឋធម្មនុញ្ញផងហើយវាស្របនឹងផលប្រយោជន៍ជាតិអ្នកខ្លលមើលសង្គមរូបនេះក៏សម្គាល់ថាការដែលប្រទេសកុម្មុយនីសវៀតណាមប្រឆាំងកម្ពុជាមិនឲ្យជិច្ចព្រែកហ្វូណនដេជោព្រោះតែបារម្ភឥទ្ធិពលមហាអំណាចចិនមកលើទឹកដីកម្ពុជាដែលជាហេតុបំផ្លាញមហិច្ឆតារបស់ខ្លួនក្នុងការសម្រេចផែនការលេបត្របាក់យកទឹកដីកម្ពុជាគម្រោងព្រែកជិច្ចហ្វូណនដេជោដ៏ជំរងចម្រាស់នេះត្រូវបានប្រទេសវៀតណាមនិងសហរដ្ឋអាមេរិកបញ្ចេញប្រតិកម្មបង្ហាញក្តីបារម្ភពីផលប៉ះពាល់បរិស្ថាននិងថាអាចជាការបើកច្រកឲ្យយោធាចិនបញ្ជូនកងទ័ពយកកម្ពុជាជាទីតាំងឈរជើងពាក់ព័ន្ធចំនួនសមុទ្រចិនខាងត្បូងជាមួយប្រទេសវៀតណាមប្រេជិចហ្វូណនដេជោគ្រងចំណាយថវិកាប្រមាណ1700លានដុល្លារអាមេរិកដើម្បីសាងសង់ដែលមានប្រវែង180គីឡូម៉ែត្រមានមុខកាត់ផ្នែកខាងលើ100ម៉ែត្រនិងផ្នែកខាងក្រោម80ម៉ែត្រជម្រៅទឹកប្រមាណ 5.4 ម៉ែត្រមានគន្លងនាវាចរចំនួន2
ដោយឆ្លងកាត់ខេត្តចំនួន4រួមមានខេត្តកណ្ដាលតាកែវខេត្តកំពតនិងខេត្តកែបផ្លូវនាវាចរនេះត្រូវបានសហការជាមួយក្រុមហ៊ុនចិនដើម3សាងសង់ក្នុងទម្រង់ BOT ដែលមានន័យថាសង់ធ្វើប្រតិបត្តិការនិងផ្ទេរដោយកម្ពុជាឲ្យក្រុមហ៊ុនចិនគ្រប់គ្រង50ឆ្នាំទើបប្រគល់មកកម្ពុជាវិញយ៉ាងណាក្ដីអ្នកវិភាគនយោបាយលោកកឹមសុខផ្ដល់ជាយោបល់តាមរយៈសំណេរលើ Facebook លោកថារដ្ឋាភិបាលកម្ពុជាគួរពិចារណាសាងសង់ព្រែកជីកនេះដោយលុយវិភាគទានរបស់ខ្មែរវិញលុយទាំងនោះលោកថាអាចប្រមូលបានមកពីសមាជិកគ្រួសារលោកហ៊ុនសែនក្រុមអុកញ៉ាសមាជិកសភាក្រុមប្រឹក្សាធម្មនុញ្ញចៅក្រមព្រះរាជអាជ្ញាមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលអភិបាលខេត្តមេគយនិងមេប៉ូលីសជាដើមលោកកញ្ញាថាបើមានការចូលរួមស្របគ្នាលុយដែលអាចប្រមូលបាននោះមានទំហំប្រមាណ 2,500 លានដុល្លារខណៈគម្រោងជីកព្រែកនេះអស់តែប្រមាណ 1,700 លានដុល្លារតែប៉ុណ្ណោះអ្នកវិភាគនយោបាយរូបនេះសរសេរថាអ្នកពាក់ព័ន្ធដែលបានធ្វើសិទ្ធិលើភៀបហិនហោចខ្ទេចខ្ទាំទ្រព្យសម្បត្តិជាតិសំទំនងបំផុតដែលពួកគេត្រូវនាំគ្នាចេញចំណាយជីកព្រែកហ្វូណនទុកជាមរតកជាតិម្យ៉ាងលោកថាគឺដើម្បីលួងលោមកំហឹងរាសនិងកំអយរាសលងក្នុងបំណុលបរទេសវ៉ាន់កថែមទៀតប៉ុន្តែលោកកឹមសុខយល់ថាបើចង់ខ្ចីលុយបរទេសវិញពួកមេដឹកនាំនយោបាយត្រូវស្វែងរកការចរចាផ្សះផ្សាបង្រួបបង្រួមជាតិបង្ហាញដំណាភៀបហេរញ្ញវត្ថុលើចំណាយគម្រោងការបោះបង្គោលព្រំដែនគោកកម្ពុជាវៀតណាមដែលបោះបានជិត 100% ទៅនេះក្រោមការគ្រប់គ្រងរបស់លោកហ៊ុនសែនត្រូវបានគណៈបកប្រឆាំងអះអាងថាធ្វើឲ្យកម្ពុជាបាត់បង់ទឹកដីជាច្រើនទៀតទៅប្រទេសវៀតណាមរួមទាំងកោះមួយចំនួនការសំអាងនេះព្រោះផែនទីដែលយកទៅបោះបង្គោលព្រំដែនមិនបានយកតាមផែនទីដែលអតីតព្រះមហាក្សត្រសម្ដេចឪតម្កល់នៅអង្គការសហប្រជាជាតិនោះទេក៏ប៉ុន្តែយកតាមផែនទីដែលគូសវាសដោយវៀតណាមអំឡុងវៀតណាមគ្រប់គ្រងកម្ពុជាពិសេសផែនទីដែលមានដឹកនាំសម័យទំនើបនេះហៅថាសន្ធិសញ្ញាព្រំដែនបំពេញបន្ថែមឆ្នាំ2005ដែលសន្ធិសញ្ញានេះធ្វើឲ្យសន្ធិសញ្ញាព្រំដែនគ្រប់គ្រងដោយប្រទេសវៀតណាមរស់ឡើងវិញផ្ទុយពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសតម្រូវឲ្យមកភាពចោលទៅហើយក្តីខ្ញុំបាទសែនសច្ចៈ VOD